បាទជំរាបសួរទាំងអស់គ្នាឥឡូវនេះខ្ញុំមកដល់ពេទ្យ AV ហើយដោយសារខ្ញុំមានបញ្ហាសុខភាពឥឡូវពេទ្យនេះក៏ឲ្យខ្ញុំពាក់ឧបករណ៍ទាំងអស់នេះដើម្បីតាមដានចង្វាក់បេះដូងហើយស្អែកនិងដោះឧបករណ៍វិញហើយនៅនេះគាត់ឆែកសុខភាពឆែកឈាមឆែកអីខ្ញុំមកវៀតណាមដើម្បីពិនិត្យសុខភាពបាទអរគុណបងប្អូនជំរាបសួរបងប្អូនទាំងគ្នានេះគឺជាការធ្វើតេស្ត Echo Cardio Program ដែលយើងធ្វើតេស្តចង្វាក់បេះដូងរបស់យើងទី1យើងតេស្តយើងពាក់ឧបករណ៍ហ្នឹង tracking មួយថ្ងៃពេញថាតើបេះដូងរបស់យើងសកម្មភាពរាល់ថ្ងៃនេះយើង load បេះដូងប្រមាណហើយនឹង resting បេះដូងប្រមាណថាតើយើងមានបញ្ហាបេះដូងអត់នៅក្នុងខ្លួនរបស់យើងទី2ពេលដែលយើង testing អានឹងហើយថ្ងៃស្អែកគេឲ្យយើងឡើងក្តារម៉ាស៊ីនដើម្បីទៅធ្វើ test maximum heart rate របស់យើងថាតើ max របស់យើងប្រមាណហើយយើងអាចទប់បានប្រមាណដើម្បីជៀសវាងបកាហានិភ័យ heart attack ឲ្យកើតឡើងហើយការដែលខ្ញុំធ្វើទាំងអស់នេះគឺសិតតែមានបញ្ហាសុខភាពដោយសារតែបងប្អូនដឹងហើយការកន្លងទៅខ្ញុំជក់ប្រៃហើយខ្ញុំផឹកប៊ីយ៉ាហើយបើជក់ប្រៃខ្ញុំជក់រាល់ថ្ងៃក្នុងមួយថ្ងៃខ្ញុំជក់យ៉ាងហោចពី10ដើមទៅមួយកញ្ចប់ហ្នឹងប្រៃទន្ទឹមនឹងការជក់ប្រៃខ្ញុំក៏មានជក់ web ដែរដោយសារតែ web គឺយើងបានជក់កន្លែងទៀតខ្ញុំញៀនប្រៃហ្នឹងហើយខ្ញុំជក់វាតាំងពីអាយុ16 17ឆ្នាំរហូតដល់អាយុ31គិតទៅចូល15 16ឆ្នាំដែរបងប្អូនទាំងគ្នាយូរដែរណាលើម៉ូតូមិញអញ្ចឹងការដែលផ្ដាច់ប្រៃនេះខ្ញុំផ្ដាច់រហូតដល់ឥឡូវបាន8ខែហើយអញ្ចឹងវីលីឡំរឿងទាំងអស់ហ្នឹងចាំខ្ញុំចេញវីដេអូផ្សេងទៀតតាក់ទងជាមួយនឹងការតស៊ូក្នុងការផ្ដាច់ប្រៃឥឡូវយើងនិយាយអំពីការធ្វើតេស្ត Echo Cardio Program Echo Cardio Program សិននេះបងប្អូនគ្នាអញ្ចឹងការតេស្តហ្នឹងយើងដើរទៅយើងធ្វើសកម្មភាពគេដាក់បេះដូងការខ្ញុំតេស្តនៅវៀតណាមបងប្អូនទាំងគ្នានៅពេទ្យ FV ហើយអញ្ចឹងតម្លៃវាមិនជាថ្លៃប៉ុន្មានទេវាថ្លៃសមរម្យទូយកបានព្រោះនៅតាមពេទ្យ international នៅក្នុងពេញអាចថ្លៃទៅសួរតែពេទ្យ FV នេះថ្លៃសមរម្យដែរហើយពេលខ្ញុំទៅហ្នឹងគឺខ្ញុំទៅធ្វើដំណើរដោយឡានក្រុងទេពីអ្នកឧស្សាហ៍ពេលហ្នឹងទៅតការឲ្យថ្មីខ្ញុំមានបញ្ហាសុខភាពរហូតដល់$20ចូលពេទ្យសមរម្យតម្លៃ3-4 ដងក្នុងមួយខែហ្នឹងក៏បាទហើយនេះគឺជាឧបករណ៍ដែលគេ track ចង្វាក់បេះដូងរបស់ខ្ញុំហ្នឹងគឺ time remaining 12ម៉ោងទៀតអញ្ចឹង12ម៉ោងក្រោយបានគេដោះអាហ្នឹងហើយគេឲ្យខ្ញុំឡើងក្តារម៉ាស៊ីនដើម្បីរត់មើលថាតើ maximum speed របស់យើងប៉ុន្មានបាទនេះគឺឧបករណ៍ពាក់ជាប់ពេញតែមួយថ្ងៃតែម្ដងបាទឥឡូវនេះគឺគ្រប់24ម៉ោងហើយអញ្ចឹងខ្ញុំកំពុងតែចាំតាក់ស៊ីយើងទៅវៀតណាមច្រឡំទៅវៀតណាមទៅពេទ្យ AV ដើម្បីដោះឧបករណ៍នឹងចេញហើយនឹងធ្វើការតេស្តរត់លើម៉ាស៊ីនថា maximum heart speed របស់យើងបានប៉ុន្មានបាទឥឡូវតាក់ស៊ីរបស់ខ្ញុំមកដល់ឥឡូវជិះ Grab បងប្អូនទាំងអស់គ្នាប្រើដូចស្រុកខ្មែរដែរងាយស្រួលហ្នឹងហើយទៅតាក់ស៊ីមកដល់បងប្អូនពេទ្យ AV ហ្នឹងអ្នកណាដែលអាសាឈឺស្គាល់ពេទ្យហ្នឹងហើយអាសាឈឺទៅវៀតណាមហ្នឹងស្គាល់ពេទ្យនឹកមកពីព្រោះចូលទៅភាគច្រើនអ្នកដែលទៅមើលជំងឺហ្នឹងខ្មែរខ្ញុំទៅជួបខ្មែរច្រើនណាស់ហើយពេទ្យហ្នឹងស្តង់ដាររបស់បារាំងប៉ុន្តែគាត់បើក franchise នៅស្រុកវៀតណាមនៅទីក្រុងហូជីមិញបាទអញ្ចឹងមកដល់ពេទ្យឥឡូវទៅតាមមើលទាំងអស់គ្នាទៀតថាទៅដល់ពេទ្យហ្នឹងខ្ញុំធ្វើអីខ្លះបងប្អូនគ្នាcảm ơn nha ឥឡូវនេះយើងមកដល់ពេទ្យហើយពេទ្យនឹងដោះឧបករណ៍នេះចេញវិញហើយយើងនឹងធ្វើតេស្តលើវាត្រាស្ទីដល់ពេលហ្នឹងខែ4បងប្អូនវីដេអូនេះយូរហើយវីដេអូនេះចូលចង់កោះឆ្នាំដែរក៏តែខ្ញុំថតចេះភ្លេចកាត់ចេះខ្ជិលឥឡូវយើងសួរគ្រូនេះអង្គុយកាត់លេងទៅហើយតាំងពីនៅស្គមឥឡូវនេះខ្ញុំ95គីឡូហើយការនេះថតនេះត្រឹមតែទឹកការឲ្យថ្មីខ្ទង់ប្រហែលជា81គីឡូទេហើយចាប់ផ្ដើមបានពាក់ឧបករណ៍ឡើងក្តារស្គីបងប្អូនអរគ្នាបាយបាយពេទ្យ FV ហើយចង់ដឹងលទ្ធផលរបស់ខ្ញុំមិនអត់ចាំរងចាំភាគទី2ខ្ញុំនឹងធ្វើវីដេអូបន្ថែមទៀតពីព្រោះ
nhầm từ nhầm bình thái nhầm từ sọc máy bà để chỉ bìa tất nhầm từ lọc bảo vệ xã thì chứng và gồm 4 chọn đơn cũng được tạm đàn tại xã phía TP